Miệp số bọc mai bong bóng ngày nét nhom men Redmi Note 50បងបងប្អូនដែលវាមានបញ្ហាជាប់ Google account ហើយសម្រាប់ការជាប់ Google account នេះដែរគឺយើងអាចធ្វើការដោះដោយដៃបានណាបងប្អូនសម្រាប់ model នេះក៏ប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រើប្រាស់ computer សម្រាប់ដោះហើយការដោះដោយប្រើ computer នេះគឺយើងប្រើ tool unlock tool បងប្អូនគឺយើងប្រើប្រាស់កម្មវិធី unlock tool សម្រាប់ធ្វើការ remove AOP នេះហើយសម្រាប់ model នេះបងប្អូនក៏យើងធ្វើការដោះដោយដៃបានដែរក៏ប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រើប្រាស់កម្មវិធីសម្រាប់ដោះម្ដងគឺកម្មវិធី unlock tool ហើយតើកម្មវិធីដោះហើយនឹងដៃដោះខុសគ្នាយ៉ាងម៉េចបងប្អូនគឺអត់ខុសគ្នាទេគឺយើងប្រើប្រាស់កម្មវិធីគឺវាងាយស្រួលនិងលឿនក៏ប៉ុន្តែពេលដែលយើងធ្វើការដោះដោយដៃគឺវាត្រូវការប្រើប្រាស់ពេលវេលាយូរក៏មិនដែរក៏យើងអត់អស់ថវិកាដែរហើយបើសិនជាយើងប្រើប្រាស់កម្មវិធីរបស់គេគឺយើងត្រូវទិញ license ទិញអីរបស់គេដែរបងប្អូនគឺយើងត្រូវការបង់លុយក៏ប៉ុន្តែលឿនតោះឥឡូវយើងកុំឲ្យរងចាំយូរគឺយើងទៅទស្សនាអំពីវីដេអូការដោះទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ការដោះ Google account ដោយប្រើប្រាស់ tool សម្រាប់ដោះគឺវាងាយស្រួលទេណាគឺយើងអត់ពិបាកទេតែសម្រាប់ Redmi Note 50 នេះគឺយើងត្រូវយកកន្លែង model វិញយើងយក C52 ពុកម៉ែបងប្អូនណាគឺយើងអត់វាយ mode model វាទេគឺយើងវាយតែលេខ C52 នៅក្នុង unlock tool ហើយនៅក្នុង function Oppo បងប្អូនណាគឺយើងវាយ C52 មកហើយបន្ទាប់មកគឺយើង select យក C52 បន្ទាប់មកគឺយើងយក Erase AOP ចេះមកហើយបន្ទាប់មកគឺទូរស័ព្ទយើងធ្វើការបិទណាបងប្អូនយើងធ្វើការបិទហើយយើងចុច volume ខាងលើ2ណា volume បោកដកសលេងយើងហ្នឹងពេលដែលយើងចុច volume បោកដកសលេងហ្នឹងឲ្យជាប់ហើយគឺយើង connect USB ចូលយកតែម្ដងនេះបងប្អូនពេលដែលយើង connect USB ចូលនេះកម្មវិធីគឺវាចាប់ធ្វើហើយដល់ពេលចាប់ធ្វើយើងអាចបន្លែងបានយើងអត់នៅចុចជាប់រហូតទេបងប្អូនអញ្ចឹងពេលហ្នឹងគឺកម្មវិធីវាចាប់ remove កោដៃ auto តែម្ដងគឺអត់ពិបាកដល់យើងធ្វើអីបន្តទៅទៀតទេហើយអ្វីដែលនេះគឺវាលឿនបងប្អូនឃើញវាលឿនហើយត្រឹមតែប្រហែលវិនាទីគឺវាធ្វើការ remove កោដៃរួចរាល់តែម្ដងអញ្ចឹងយើងអត់ពិបាកធ្វើអីដោះវែងឆ្ងាយអីដូចយើងធ្វើដោយដៃទេបងប្អូនគឺវាងាយស្រួលអញ្ចឹងហើយក៏អត់មានអីដែលត្រូវវែងឆ្ងាយអីទេគឺវាគឺដោះលឿនមែនតើហើយសម្រាប់Redmi ម្ដាយនេះគឺយើងអាចធ្វើដោយដៃបានទេក៏ប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រើប្រាស់កម្មវិធី unlock tool គឺប្រើប្រាស់ឲ្យពុកម៉ែបងប្អូនសាកល្បងមើលណាហើយសម្រាប់ពុកម៉ែបងប្អូនចង់បានកម្មវិធីនេះគឺអាចទំនាក់ទំនងមក Telegram ដែលមាននៅខាងក្រោមវីដេអូបានឬក៏អាច comment ឬក៏អាចសាកសួរព័ត៌មានបានសិនពុកម៉ែបងប្អូនអត់អីទេកម្មវិធីនេះគឺយើងប្រើប្រាស់គឺចំណេញមែនតើពុកម៉ែបងប្អូនណាឥឡូវវាធ្វើការ remove AOP ហើយសម្រាប់កម្មវិធីនេះគឺវាធ្វើការងារបានច្រើនពុកម៉ែបងប្អូនគឺចង់និយាយថាមានតែវាមួយគឺគ្រប់គ្រាន់តែម្ដងគឺអត់វែងឆ្ងាយទេហ្នឹងហើយពុកម៉ែបងប្អូនឥឡូវការ remove AOP របស់យើងគឺបានជោគជ័យ 100% ហើយនេះគឺ version វាគឺ model វាពុកម៉ែបងប្អូននេះគឺអាចមើលបានហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេចុងក្រោយកុំភ្លេចជួយចុច subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា